الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه وسلم تسليما كثيرا أما بعد السلام عليكم ورحمة الله وبركاته تأتون جمعين إن كان سنبه ينوي تير شيخ أثيمين رحمه الله គាត់បានលើកឡើងថាការសម្បះយ៉ាងវិទៀរគឺអាចធ្វើបាន 3 រកអាត 5 រកអាត 7 រកអាត ឬក៏ 9 រកអាត ក៏ប៉ុន្តែប្រសិនបើយើងធ្វើ 3 រកអាត គឺវាមាន 2 របៀប ហើយ 2 របៀបនោះគឺសុទ្ធតែមានបញ្ជាក់ អំពី សុន្នាះ របស់ នាប៊ី យើង សល្លល្លោះ អាឡៃហ៊ី វ៉ាសាល់ឡាម របៀបទី 1 គឺយើងសម្បះយ៉ាង 3 រកអាត ជាប់ គ្នា ដោយ ធ្វើ តាសាហូត ឬក៏ តាហ្យាត តែ 1 ប៉ុណ្ណោះ របៀប ទី 2 គឺយើង សម្បះយ៉ាង 2 រកអាត ក្រោយ មក យើង ឲ្យ សាឡាម បន្ទាប់ ពី ឲ្យ សាឡាម រួច គឺ យើង សម្បះយ៉ាង 1 រកអាត ផ្សេង ទៀត ដាច់ ដោយ ឡែក បន្ទាប់ មក គឺ យើង ឲ្យ សាឡាម នៅ ក្នុង រកអាត 1 នោះ ហើយ ក៏ បញ្ចប់ ទាំង អស់ នេះ គឺ មាន បញ្ជាក់ អំពី សុន្នាះ របស់ នាប៊ី យើង សល្លល្លោះ អាឡៃហ៊ី វ៉ាសាល់ឡាម ហើយ គាត់ បាន បញ្ជាក់ ថា នៅ ក្នុង 2 របៀប នេះ ប្រសិន បើ យើង ម្ដង ធ្វើ របៀប ទី 1 ឬ ម្ដង យើង ធ្វើ របៀប ទី 2 គឺ ល្អ ហើយ ការ សម្បះ យ៉ាង នោះ ក៏ យើង អាច ធ្វើ វា ដោយ ឲ្យ សាឡាម តែ 1 គត់ ក៏ ប៉ុន្តែ យើង ធ្វើ នឹង តាហ្យាត ឬ ក៏ តាសាហូត តែ ម្ដង ដោយ ពុំមែន ធ្វើ នឹង តាសាហូត 2 ដង នោះ ទេ ពីព្រោះ ប្រសិន បើ យើង សម្បះ យ៉ាង វិទៀត ដោយ ប្រើ ឬ ក៏ ធ្វើ តាសាហូត 2 ដង មាន ន័យ ថា យើង កំពុង តែ ធ្វើ សម្បះ យ៉ាង វិទៀត នោះ ដូច ទៅ នឹង សម្បះ យ៉ាង ហ្វារ៉ាឌុ ម៉ាហ្គ្រីប ឬ ក៏ ដូច ទៅ នឹង សម្បះ យ៉ាង ម៉ាហ្គ្រីប ដែល មាន 3 រកអាត ហើយ នាប៊ី សល្លល្លោះ អាឡៃហ៊ី វ៉ាសាល់ឡាម លោក បាន ហាម ឃាត់ ថា ធ្វើ យ៉ាង ណា កុំ ឲ្យ យើង ធ្វើ សម្បះ យ៉ាង វិទៀត ដូច ទៅ នឹង សម្បះ យ៉ាង ម៉ាហ្គ្រីប នេះ គឺ អ្វី ដែល ឆេះ ឧសៃមីន រ៉ាហ៊ីមហ៊ុលឡោះ បាន បញ្ជាក់ នៅ ក្នុង គីតាប របស់ គាត់ ឆារ៉ះ អល-មុមតិក ឆេះ ឧសៃមីន រ៉ាហ៊ីមហ៊ុលឡោះ ត្រូវ បាន គេ សួរ ថា តើ គេ អាច សម្បះ យ៉ាង គូ និង វិទៀត រួម គ្នា 3 រកអាត ដោយ ឲ្យ សាឡាម តែ 1 បាន ដែរ ឬ ទេ ឬ ក៏ គេ ត្រូវ សម្បះ យ៉ាង គូ 2 រកអាត ហើយ ឲ្យ សាឡាម ក្រោយ មក គេ ក្រោក ឡើង ដើម្បី ធ្វើ វិទៀត ដាច់ ដោយ ឡែក 1 សាឡាម ផ្សេង ទៀត គាត់ បាន ឆ្លើយ ថា ទាំង 2 គឺ ត្រឹម ត្រូវ នៅ ពេល ដែល នរណា ម្នាក់ សម្បះ យ៉ាង វិទៀត 3 រកអាត ពិត ប្រកប ណាស់ គេ អាច សម្បះ យ៉ាង 2 រកអាត ហើយ ឲ្យ សាឡាម ក្រោយ មក គេ ក្រោក ឡើង សម្បះ យ៉ាង រកអាត ទី 3 ហើយ ឲ្យ សាឡាម ហើយ គេ ក៏ អាច សម្បះ យ៉ាង 3 រកអាត ជាប់ គ្នា នឹង ដោយ ឲ្យ សាឡាម តែ ម្ដង នឹង តាហ្យាត ឬ ក៏ តាសាហូត តែ ម្ដង ដោយ ពុំមែន ធ្វើ តាសាហូត 2 ដង ដោយ សម្បះ យ៉ាង ម៉ាហ្គ្រីប នោះ ទេ ផ្អែក ទៅ លើ នេះ អ្នក ដែល ធ្វើ វិទៀត 3 រកអាត គឺ គេ អាច មាន ជម្រើស ប្រសិន បើ គេ ចង់ ធ្វើ 3 រកអាត ជាប់ គ្នា ក៏ បាន ក៏ ប៉ុន្តែ គេ ត្រូវ ធ្វើ ដោយ មាន តាសាហូត ឬ ក៏ តាហ្យាត តែ ម្ដង ប៉ុណ្ណោះ ប្រសិន បើ គេ ចង់ ធ្វើ 3 រកអាត ដោយ គេ សម្បះ យ៉ាង 2 រកអាត ហើយ ឲ្យ សាឡាម ក្រោយ មក គេ សម្បះ យ៉ាង 1 រកអាត ផ្សេង ទៀត ដាច់ ដោយ ឡែក ហើយ ចាំ ឲ្យ សាឡាម ក៏ បាន wallahu al-muwaffiq នេះ គឺ ជា ការ លើក ឡើង នៅ ក្នុង ហ្វាតវ៉ា របស់ គាត់ ដែល មាន កត់ ត្រា ដោយ អ្នក ចំ ត្រង់ នៅ ក្នុង ហ្វាតវ៉ា របស់ គាត់ wallahu a'lam wa sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in